បើកវាខ្វាក់សិតតកបាទណាអើពេលដែលបាត់ទ្វារវិញហើយកុំឲ្យជែកជូតទៀតពេលដែលខែល្ងាខែសិតតកហ្នឹងគឺដេកក្តីចេញដើរក្តីគឺនឹកឃើញស្រុកខ្មែរបាទកោពីពេញកោនេះទុំធ្លាក់2មេទេបាទណាគេមានគេបដាឆ្កែដើរលេងឆ្កែដល់2ហើយមានកូនងាទៀតណាពីរីកបងប្អូនមើលចិត្តខាងបាទណាឆ្កែ2និងកូនក្មេង1តកបាទណាពាក់វិជើងនេះចេញទេតែពាក់យូរអត់បានទេកអស់ហើយបាទតកនេះគឺតកស្អាតហើយបាទណាណាបាយទេពួតមកដុំមកដាក់ទៅទឹកសេរ៉ូទៅណាទឹកស្រូប៊េរីទឹកខ្មុំរកអើមកតកជុះយ៉ាងឆ្ងាញ់បាទណាហើយគប់ឡានសិនបាទគប់ឡានពុនខ្ញុំនេះបើគប់ម្ចាស់អាចជេរខ្ញុំតែនៅគប់ឡានគប់កញ្ចក់គប់កញ្ចក់អូតិចដៃហ្នឹងកោស្លឹកណាអាដើមណាមានស្លឹកគឺស្លាណៃនោះតោងតិចតិចអាណាមានស្លឹកគឺតោងនឹងច្រើនតិចបាទហើយអានេះតកដើមអានេះតកឈូព្រលគឺតកឈូអានេះតកដើមបាទណាដើមជាក់ណាស់បាទបើណាត់អីទៀតស្អាតតែអូខេវ៉ាទៅមុខតាយាចូលផ្ទះវិញលឺចោះលឺចោះកុំឲ្យសុចមកអរឡើយអូអបានបានខូចលោយ៉ាងមិនដែរញ៉ាំតែយ៉ាងមិនអត់ធ្វើផ្នែកវិញលឹកលឹកពេលអត់ដូចអត់សូវជួយដាក់ស្ករចូលហ្នឹងដាក់មិនតិចគ្រាប់មកបានមកចាមកបានមកកៅហ្នឹងមកកៅហ្នឹងតែ250ហ្នឹងសឡតុំយ៉ាំឈ្ងុយឆ្ងាញ់ដែរបាទព្រោះមកទៅ
មានខ្មៅហើយអ្នកតកឡុកអងលេដេអងលេដេគេសៀគ្នាអរ៉ៃដែរបែបនេះតាមចានមកយកបាយគេដូចយូរហ៎យូរឲ្យតាមណាចង់ដាក់ឲ្យនេះអីមកទេញ៉ាំទៅហេវបាយតែយើងមិនក្បួនជាមួយគ្នានេះគឺឆាងកែបស្មាននេះក៏ចាំអូនមកប្រាប់ណាជីថាពីថ្ងៃដែរទៅថ្ងៃកន្លងថ្ងៃទៀតទៅខាងខោពីញ៉ៃចាតែទុកដល់នឹងខោគឺឆោតតកួនសំអាញ់សំអាញ់ពួកឆោតតកួនមកយូចាំលទ្ធផលយូនឹងកោះចាំមកចាំតែ3ដុល្លារ50ហ្នឹង3ដុល្លារ50នេះមិននេះ4ដុល្លារអានេះ4ដុល្លារ503ដុល្លារ50និង4ដុល្លារ50វា8ដុល្លារបូកនេះ3ដុល្លារទៀត11ដុល្លារ50 50 50 50 12ដុល្លារចាស់5ដុល្លារទៀតមិញដល់12ណាអុយ7 20ដុល្លារមែនមែន12 17ដុល្លារគង់ប៉ុណ្ណឹងបាទណាគាត់ត្រៃណាត្រៃមួយមួយអីស្ទូចបានជក់បោបោមកក្រុមមកទូកអ្នកស្គាល់គ្នាតែលេតជួបជាមួយគ្នាខ្លះពលរោគសម្រានលើខ្សាច់បាទមកដល់ញ៉ាំញ៉ាំបាទគ្រូបងប្អូនណាបងប្អូនបកកើតណាបងប្អូនបកកើតបាទមកដូចគ្នាប៉ណ្ណបងញ៉ាញ៉ាជាងណាញ៉ៃខុសពេលបងញ៉ាត្រូវពេលបងញ៉ៃកប
ពេលកាន់មីក្រូឯងចាកាមេក្រូញ៉ៃក្រូខ្ញុំក៏បងអញ្ចឹងខ្ញុំញ៉ៃញ៉ៃនៅលើឆាឯងចឹងតែមកកាមេរ៉ាលើឆាឲ្យនៅទីគួរឡាកាបងទេកាបងចូលឯងចាំចូលមើលយូធូបមកត្រាប់តាទៅឃើញពួកខ្ញុំនៅនឹងទាំងអស់អត់ខ្មែរគេត្រាប់តាគាត់ថ្ងៃសារ៉ាប់តាព្រះពលាត្រាប់តាព្រះវិលីត្រាប់តាបាទចូលនឹងកាមេរ៉ាចាំខ្ញុំមើលគាត់បរិញ្ញាបត្រពេលវេលាចុងក្រោយព្រះយាងមកនេះពុបលោកកើតអីកើតអីដំណាក់កាលចុងក្រោយណាគេអូបងអញមើលគាត់ទៅណាមើលអូចောင်းនេះបាក់កណ្ដាលនេះសារ៉ាប់តាទៅសេសោសោសេសោយ៉ាងម៉េចអូតែសារ៉ាប់តាគាត់ខ្ញុំសតមកខ្ញុំសតទៅសតទៅសតញ៉ាបាទមកផ្ញើបានវាដាច់អីអស់លីចាំបើកឲ្យសេក่อนបាទសេនឹងក្រដាស់មួយខ្ញុំស្គាល់សតសេនឹងខ្សាច់ណាសេនឹងខ្សាច់សេសមិនឥឡូវបង F A ហ៎ S okay S S A O O Eអ៊ីកើសអឺហ្នឹងគេអ៊ីធីធីធីអូកម៉ាកម៉ាខ្ញុំធ្វើអត់តស្អាតណាវាមានគ្រាប់ច្រើនពេកវាមានផ្លែស្អីហ្នឹងច្រើនពេក S S A O Saអូខេ E អូខេ S A R E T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  A អូខេអូខេសារេតាសារេតាអូខេសតរាយវ៉ាសតរារទាំងឡោះនេះអានកាមេរ៉ានេះ live stream ទេលេស៊ីចុះស្ទូចថ្ងៃហ្នឹងមែនមកទៅបាទបាយបាយបាយថ្ងៃចុងក្រោយហើយបានថតមួយតកាយម្ដងណាបងហ៎
ហើយចំណងដូចឆ្ងាញ់មកណាហើយហើយអូក្រានេះមកចកមិនហ្នឹងយ៉ាអត់យកទេបើសູ້ក៏មានដល់តបុកលហុងច្រឡាត់ហ្នឹងគាត់លក់ទឹកទឹកភ្លៀងមកខ្លាំងធ្វើមិនទៅគាត់មិនរងគាត់អត់មិនទាន់និយាយរត់ញ៉ោទៅដាក់ហ្នឹងត្រូវសានរត់ទៅគុំអានេះបាយចានេះត្រូវភ្លៀងបាយចាច្រានណាចាដល់ហោអីខោតើភ្លៀងគាត់លក់ដាច់ទេណាចាតែញ៉ាំឆ្ងាញ់ពួកខ្ញុំហើយណែមកទៀតបងតែញ៉ាំឆ្ងាញ់មកអីឈ្គុយយល់ហើយគៀបធៀបគោនឹងមនុស្សហេបងអញនេះដេកតាមដល់វត្តតែថាទៅអញជិះទៅថាថ្មីផងអញវិញមកអញនិយាយតាមពីដបងមួយអញថាធ្វើឲ្យគាត់ធ្វើផងអើអញនិយាយមកទៅប្របាក់រហូតយ៉ាងនេះបាទនេះទូចទូចនេះក៏ដល់ធំគឺប៉ិនគ្នាវានេះបាទនេះគេប៉ុនផ្លែមើលថោកធម្មតាបាទនេះវាប្រាប់ពីថានេះវានៅវានៅខ្ចីពេកខ្ចីពេកបាទមិនសូវចត់ចាំសោកយកទៅមួយបើចាស់មិនចត់ហ្នឹងចាស់បានវាឆ្ងាញ់ទៅហើយគាត់ហ្នឹងក៏ត្រូវត្រាំច្រើនណាស់ណា
ចាក់ដល់មកកំប៉ុងនោះលក់មួយយប់អូក្តារស៊ីក្តារគូមានខាញ់ដើរមានផ្លូវដើរគេថាមកចំព្រៀងគេដើរបងឆាក់ស្អីគេតកោគេអាក្តៅវិញវក្តៅតែខោអីចឹងនេះយករបៀបនេះទៅមួយនេះអីចាប់ទៅអត់ទេចូលហើយនេះយករបៀបទៅដល់ទឹកខ្លួនហ្នឹងបងឯងបោះចោលថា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 មានឆ្ងាញ់បបរសឆ្ងាញ់